បាទប្រូជីវ័តមិនបានលេងពេញជើងណែមកដល់ស្ប៉ាមានអីជោគជ័យតើឥឡូវបាទខ្លាំងអត់ហើយណែបាទសុទ្ធហេតរិកឲ្យស្ប៉ានិយាយទៅប្រវត្តិសាស្ត្រមករយៈពេល70ឆ្នាំចុងក្រោយនេះបាទឡើងមកដល់វាបដាច់ព្រាត់ជាលើកទី1របស់ខ្លួនហើយបាទអត់ទាន់យេប្រូបាទសម្រាប់បាទ final បាទឆាប់វាលើកអត់ទាន់ប្រាប់ថាក្រុមណារឿងក្រុមណារឿងខ្ញុំនៅតែគិតថា50ឬ50ព្រោះស្រឡាញ់ដូចគ្នាបាទស្រឡាញ់អាសាក់ស្រឡាញ់ស្ប៉ា50ស្រឡាញ់លីវើពូល50ដូចម៉ែវាច្រឡំតាអាសាក់ហ្នឹងអាសាក់នោះទៅលើកប៉ោតបាទហើយបាទលើកប៉ោតហូឡង់ហើយបាទប្រូជីវ័នអាចជឿជាក់លើឆែលស៊ីខ្លាំងហ្នឹងហើយហ្នឹងហើយបាទឆែលស៊ីគេដឹងតែគេល្អហើយបាទក្នុងដីយុបនេះបាទអត់ទេប្រូតបបានរ៉ាបាទចាំមើលចិត្តដល់ថ្ងៃសិនបាទចាំចិត្តដល់ថ្ងៃបងនៅវិភីគឺសម្រាប់យកចិត្តយកហ្មងបាទអត់ទាន់និយាយពីហ្នឹងឲ្យហើយទេបាទកាលោភ្លេចចាំចាំចិត្តដល់ថ្ងៃចាំយើងជួបគ្នាម្ដងទៀតបាទបាទចុះអាសណលអាចឈ្នះអត់បាទប្រូយុបនឹងឥឡូវចេះវិញខ្ញុំសរុបចេះវិញខ្ញុំគិតថាយុបនេះបាទពីរក្រុមនៅអង់គ្លេសនឹងឈ្នះការប្រកួតនឹងដូចគ្នាបាទវគ្គ semi final បាទនៅ Europa League ហើយនៅបាទនៅ Europa League បាទពីរក្រុមអង់គ្លេសនឹងបង្កើតកំណត់ត្រាទៀតបាទជួបគ្នាគឺ Chelsea ប៉ះ Arsenal អាហ្នឹងខ្ញុំនិយាយអាហ្នឹងទស្សនៈរបស់ខ្ញុំហ្នឹងណាបាទខ្ញុំគិតថាយុបនឹងគឺបាទ Chelsea នឹងឈ្នះ Arsenal នឹងឈ្នះហើយនឹងទៅជួបគ្នានៅ Europa League ទៀតចឹកបានន័យថាប្រសិនបើឆ្នាំនេះបាទពីរក្រុមនៅ Europa League អង់គ្លេសបាទមាន Chelsea និង Arsenal ជួបនៅ Europa League ទៀតអញ្ចឹងវាជាប្រវត្តិសាស្ត្របាល់ទាត់នៅលើផែនដីដែលมันកម្រនឹងកើតមានណាស់បាទហើយ4ក្រុមរបស់អង់គ្លេសបាទឡើងទៅកម្មវិធីធំធំបាទមានទាំង Europa League មានទាំង UEFA Champions League បាទនៅវគ្គ Final បាទខ្ញុំទស្សន៍ទាយអញ្ចឹងបាទសួរមួយបងតើមានកីឡាករអាស៊ីណាខ្លះដែលបាទឲ្យលើកពាន Champions League ដូចជាមានសុនហុងមិញមួយប្រូបាទសុនហុងអស់អធិស្ឋានបាទសុនហុងមិញអអតីតកីឡាកររបស់ក្រុម Manchester United បាទប៉ាក់ជីងសុងបាទហ្នឹងហើយបាទប៉ាក់ជីងសុងបាទប៉ាក់ជីងសុងគាត់ធ្លាប់បានលើក Champions League បាទជាមួយនឹង Man U បាទមានម្នាក់ដែរបាទប៉ាក់ជីងសុងបាទបាទបងចាក់ UEFA Champions League យកលេខ3បាទសេមួយសាបាទហ្នឹងហើយបាទធ្លាក់អស់ហើយអូបាទប្រូសផាណាគាត់ជឿជាក់លើលីវើពូលឈ្នះ 100% អេបាទព្រោះថាលីវើពូលមួយស្ប៉ាបាទនិយាយពីការជួបគ្នាច្រើនដងហើយបាទនៅព្រីមៀរលីកដល់តែពេលទៅជួបនៅកម្មវិធីធំអញ្ចឹងអាយ៉ាបាទមិនសូវជាច្បាស់ដែរប្រូចាំមើលសិនបាទគ្រាន់តែថាយើងប្រយោពីមុនទៅហើយទៅបាទអរខ្ញុំនេះនិយាយគូឆែលស៊ីប្រូឆែលស៊ីប៉ះហ្វ្រាំងហ្វឺតបាទខ្ញុំអត់ថាអធិប្បាយបាទហើយបាទយើងតែប៉ុណ្ណឹងបានហើយបាទកុំឲ្យរៀបរាប់ច្រើនពេកប្រូតារៀបរាប់ច្រើនពេកគឺនាំវៃឆ្ងាយនេះបាទបាទពូសំណួរបងប្អូនច្រើនណាស់បាទហើយយើងឡាយមកយប់40នាទីទៅដើម្បីបាទស៊ូដេញដោគ្នាទៅវិញទៅមកបាទអរគុណច្រើនបាទសម្រាប់ការតាមដានបាទអឺចូលបាទឆ្លើយសំណួរបាទទៅវិញទៅមកជាមួយនឹងខ្ញុំបាទមានចិត្តចောက်បាទជូនពរពុកម៉ែបងប្អូនបាទបាទជោគជ័យបាទគ្រប់ការងារភារកិច្ចបាទយើងជួបគ្នាម៉ោង2យប់នេះនៅលើផេកបាទ CTS Sport